មកដល់ឥឡូវនេះគឺមានអតិថិជនខ្លះគាត់នៅតែអត់ទាន់ស្គាល់ទីតាំងរបស់យើងអញ្ចឹងអសុំនិយាយតាក់ទងមួយទីតាំងរបស់យើងម្ដងទៀតទីតាំងរបស់យើងគឺនៅលើផ្លូវធំនេះបងប្អូនមើលផ្លូវផ្លូវត្រឡោកបែកនិយាយទៅបងបងជិះមកពីស្ពានប៉ែលលោកសង្ឃមកខាងឆ្វេងដៃទីតាំងរបស់យើងណាអញ្ចឹងបងបងដែលមានបំណងចង់មកមើលផលិតផលរបស់កុំម៉ាច់របស់យើងឬក៏ចង់មកតេស្តផ្ទាល់ម៉ូទ័រលាងឡាននេះតេស្តឡាននេះគឺអតិថិជនគាត់មកតេស្តច្រើនតេស្តមកយកក៏ច្រើនដែរអានេះនិយាយទៅវាមានលក្ខណៈពិសេសមែនតើ ជាពិសេសទៀតនោះកូម៉ាច់របស់យើងគឺផ្ដោតទៅលើគុណភាពជាចម្បងម៉ូទ័រលាងឡានកូម៉ាច់នេះគឺធានាគុណភាពឲ្យ100%រាល់ផលិតផលរបស់កូម៉ាច់គឺតែងតែផ្ដោតទៅលើគុណភាពអឈុតម៉ូទ័រលាងឡាននេះបងបងទទួលបានក្បាលវាអាក្បាលនេះមានរហូតដល់5អានេះមួយឯងអាប្រភេទក្បាលដោះដូរនេះ4អញ្ចឹងគឺពិសេសមែនតើអាមួយនេះអាចសេរីសាចអាចសេរីខ្លាំងនេះតាមនឹងបានអញ្ចឹងឲ្យក្បាលដោះដូរយើងគ្រាន់ដាក់អតំណវាចេញមកនេះ ចឹងនេះវាមានលេខវាតាមលេខតាមកម្លាំងអេតាមទំហំរបស់វាអញ្ចឹងទៅដាក់មកពណ៌ក្រហមមើលនិយាយទៅអែមអានេះភ្ញៀវដែលមកតេស្តហើយអ10សឹងទាំង10នាក់ដែលដែលទទួលយកវាតេស្តហើយដល់លើកឡើងឡានលើកឡើងបន្តទៅផ្ទះវិញហើយនិយាយទៅចានេះគឺ brand កុំបាច់របស់យើងគឺវាមាន logo អ អ print នៅនេះមួយនេះ logo print អានេះមិននេះមិននេះទេ logo print មួយហើយនឹង logo អអុកនៅនេះមួយអានេះមិនបិទតែមិនគឺ logo អុកអញ្ចឹងបងបងមានតម្រូវការម៉ូទ័រលាងឡានលាងម៉ូតូត្រូវហើយជាពិសេសខែភ្លៀងនេះរដូវភ្លៀងគឺម៉ូទ័រលាងឡានរបស់យើងគឺដាក់អស់ដាក់អស់តែម្ដងចឹងបងត្រូវការអាចតាក់ទងខាងយើងបានបាទអរគុណ។